កន្លែងកលៀច្រមុះហ្នឹងណាឡើងក្រហមហើយ make up ឡើងបែកម្សៅកន្លែងច្រមុះហ្នឹងហ្មងអីដែលសំខាន់ណាមុនណាក៏កើតតែកន្លែងហ្នឹងដែរហើយទាំងអស់ហ្នឹងណាបណ្ដាលមកពីអ្នកទាំងអស់គ្នាចូលចិត្តបកមុនណានៅលើច្រមុះពេកប៉ុន្តែអ្នកទាំងអស់គ្នាមិនបាច់បារម្ភទេឥឡូវនេះខ្ញុំរកវិធីព្យាបាលឃើញហើយឥឡូវនេះច្រមុះខ្ញុំជាពី70ទៅ80%ហើយខ្ញុំមកបិទជាមួយនឹង ម៉ាស់ SCG 24រយៈពេល3ថ្ងៃជាប់គ្នាតែម្ដងហើយពេលថាបិទលើកដំបូងគឺមុខរបស់ខ្ញុំថយក្រហមកលៀតច្រមុះហ្នឹងពី40ទៅ50%ហើយតាមពិតទៅការដែលបិទមករាល់ថ្ងៃគឺជាការល្អបំផុតដើម្បីជួយបណ្ដុះកោសិកាថ្មីថ្មីជាប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាពេលខ្លះខ្ញុំធ្វើការជំរុះកោសិការហូតប៉ុន្តែអត់ដែលបណ្ដុះកោសិកាថ្មីថ្មីទេហើយនៅពេលដែលអ្នកទាំងអស់គ្នាបិទម៉ាស់ស្លឹកជាប្រចាំថ្ងៃក៏ជួយធ្វើឲ្យ skin care របស់យើងចូលទៅស្បែកមុខបានល្អដែរនេះគឺជាថ្ងៃទី3ដែលខ្ញុំមកប្រើប្រាស់ជាមួយនឹង SCG ហើយនេះគឺជាស្បែកមុខមិត្តភក្តិរបស់ខ្ញុំក៏ប្រើជាមួយនឹង ម៉ាស់ SCG ដែរមុខរបស់គាត់ឲ្យឡើងសមម៉ត់ភ្លឺថ្លាជាងខ្ញុំទៀតហើយនេះគឺជាច្រមុះខ្ញុំនៅពេលដែលប្រើប្រាស់ ម៉ាស់ SCG បានរយៈពេល3ថ្ងៃជាប់គ្នាខ្ញុំនឹង update អ្នកទាំងអស់គ្នាពី4ថ្ងៃទៅមួយអាទិត្យនៅពេលដែលប្រើ ម៉ាស់ SCG ថាស្បែកមុខខ្ញុំស្អាតបែបម៉េចនិងច្រមុះខ្ញុំឡើងក្រហមបែបម៉េច។